ជាសួរមិត្តក្នុង Facebook នេះនៅពេលនេះខ្ញុំសូមផ្ញើជំរាបបាត់ដែលមានចំណងជើងថាផ្ញើសាច់ចំមាត់ក្រពើខំតែទុកចិត្តជីវិតធ្លាប់រួមកាងងារមាតុភាពប្រជាសត្រូវក្នុងរឿងស្នេហាខំជឿចិត្តអូននឹងគេអង្គីចិន្តាមិននឹកស្មានថាលួចលាក់ទាំងទងនឹងគ្នាតែគិតថាអ្នកនោះមានប្រពន្ធហើយតើខ្ញុំមិនដយឲ្យគេជូនអូនទៅផ្ទះទុកចិត្តក្រពើជឿចិត្តសួនដូចជាព្រះចិត្តស្រីមាននាងព្រោះតែចង់ឈ្នះចិត្តបងតែគេទេអូគេថែមមានកូនតូចទៀតសូមមិនស្គួនកុំឆ្លៀតមានមានដំតាមប្តីគេកុំមកច្រណាំងដូចមិនមានឆ្អឹងរីរេបើទ្វាឲ្យប្តីគេទុកឲ្យបងខូចចិត្តផ្ញើសាច់ក្រពើមិនគួរងៀលងើងងសឹងស្មាតតែគេស្មងគេព្រមជួយដោយសុខចិត្តមើលសំបកក្រៅជាអ្នកចេះដឹងចេះគិតតាមពិតក្នុងចិត្តមួយក្បត់ប្រពន្ធមានស្រីប៉ុន
ប្រពន្ធមានស្រី